សួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកមើលប្រភេទពណ៌ក្រោមម៉ាស់វិញម្ដងបាទសម្រាប់យើងមុនបាទសបោតពណ៌សបាទឥឡូវយើងមកបង្ហាញពណ៌ក្រោមម៉ាស់វិញម្ដងបាទហើយសម្រាប់មួយគ្រឿងនេះគឺ013 plug in advance ពុកម៉ែបងប្អូនបាទ option កប់តែម្ដងបាទអ្វីដែលពិសេសគឺសម្រាប់ option នេះគឺបាទមានសាកអគុយមកជាមួយទៀតបាទ slide កុងទ័រកៅអីចុចពូកស្បែក បាទហើយសម្រាប់គ្រឿងនេះគឺស្អាតណាស់ពុកម៉ែបងប្អូនបាទទឹកថ្នាំស៊ីនមជុំហើយឡាននេះគឺមកដល់ចុងខែ11នេះពុកម៉ែបងប្អូនបាទគឺមកដល់ថ្ងៃ22ចុងខែ11ខាងមុខនេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទចង់បានតម្លៃពិសេសធ្វើការកក់មុនយើងខ្ញុំគិតតម្លៃពិសេសជូនបាទតម្លៃត្រឹមតែ20000ស្ដើងទេគឺយើងរៀបចំជូនមកស្អាតបូករួមជាមួយនឹងការធានាជូនម៉ាស៊ីនបោកផ្លៃអគុយ ABS បាទរយៈពេល1ខែជូនទៀតបាទឥឡូវយើងមកមើលខាងក្នុងពុកម៉ែបងប្អូនបាទ សម្រាប់ខាងក្នុងពួក Advance នេះគឺបាទ option កៅអីចុចពូកស្បែកយំទៅស្អាតណាបាទពូកអីគឺនៅស្អាតភ្លឹងទាំងមុខទាំងក្រោយតែម្ដងពុកម៉ែបងប្អូនមកថ្មីប្រភេទអេក្រង់ធំបាស JBL slide counter យំទៅ option គឺកប់ top តែម្ដងពុកម៉ែបងប្អូនបាទសម្រាប់ប្រភេទពួក plug in នេះហើយបញ្ជាក់ជូនពុកម៉ែបងប្អូនបាទសម្រាប់ពួក plug in នេះគឺធន់ណាបាទសម្រាប់អាគុយវាគឺជាបទពិសោធន៍ខ្ញុំគឺដាក់មក5 6ឆ្នាំហើយបាទខ្ញុំយកទៅប្រើគឺអត់ទាន់មានបញ្ហាទេអញ្ចឹងសម្រាប់អាគុយវាគឺធន់ហើយជិះស្រួលជាងប្រភេទពួក hybrid យើងធម្មតាទៀតពុកម៉ែបងប្អូនវាធ្ងន់ខាងក្រោយគឺជិះនឹងល្អបាទឥឡូវយើងមកមើលបាតក្រោមពុកម៉ែបងប្អូនបាទសម្រាប់បាតក្រោមឡានកលីបាទប៉ុន្នេះគឺលាងទឹកក្តៅបាទធានាតែម្ដងគឺខ្ចីពុកម៉ែបងប្អូនបាទសម្រាប់ឡានកលីឲ្យតែប្រើនៅកលីគឺសាច់ដែកខ្ចៅខ្យងថ្មីពុកម៉ែបងប្អូនបាទ ឥឡូវយើងមកមើលសវៈបាទសម្រាប់ឡានតាមផ្ទះពុកម៉ែបងប្អូនបាទសវៈនេះគឺបាទ Michelin នៅស្អាតបាទជាប្រភេទឡានប្រើតាមផ្ទះអញ្ចឹងសវៈនេះគឺគេទៅដូរទៀតហើយអ្វីដែលពិសេសបានសវៈ Michelin បាទ brand ទៀតបាទសវៈនៅអាមេរិកគឺពុកម៉ែបងប្អូនបាទយកមកប្រើស្រុកខ្មែរគឺពី3ឆ្នាំទៀតក៏អត់ទាន់មានបញ្ហាដែរបាទហើយសវៈអាមេរិកគឺជិះស្ងាត់ល្អបាទឥឡូវយើងមកមើលប្លុកម៉ាស៊ីនពុកម៉ែបងប្អូនបាទសម្រាប់ប្លុកម៉ាស៊ីនឡានកលីបាទបញ្ជាក់ជូនដដែលដែរអញ្ចឹងបាទសាច់ខ្ចៅនេះគឺអត់ទាន់លាងទឹកទេណាពុកម៉ែបងប្អូនបាទលាងតែទឹកក្តៅទៅគឺខ្ចីឡើងមកពើពណ៌តែម្ដងបាទអញ្ចឹងបញ្ជាក់ជូនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទបាទ plug in advance ពណ៌ក្រោមម៉េះ option កប់តម្លៃពិសេសបាទអាចមើលគ្រឿងនេះបានអរគុណច្រើន។